ស្រូវច្រូតដបងបានថ្លៃក្រោយមកដាំក្បាលចុះមកវាអីបងប្អូនពាក់ព័ន្ធនឹងរឿងនេះកាលពីម្សិលមិញខ្ញុំបានស្នើសុំបងបងបណ្ដាញអ្នក MO អ្នកលេង Facebook ជាដើមហ្នឹងមេត្តាកុំធ្វើ content មេត្តាការសបផ្សាយយកអំពីការថយចុះការធ្លាក់ចុះស្រូវប្រចាំថ្ងៃខ្ញុំស្នើសុំក៏ប៉ុន្តែដោយសារតែមានការខ្វែងគំនិតគ្នាទៅมันមានលទ្ធផលអីទេបាទចឹងហើយក៏ខ្ញុំសម្រាប់ចិត្តធ្វើវីដេអូនេះតបទៅនឹង comment បងប្រុសម្នាក់ដែលបានស្នើសុំឲ្យខ្ញុំជួយបញ្យលថាបាទស្រូវធ្លាក់ថ្លៃចឹងមិនឲ្យគេថតបោះមិនឲ្យគេធ្វើមេតិកាហ្នឹងមានហេតុផលអីចង់ឲ្យខ្ញុំនឹងជួយបញ្យលបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាមិនថាអ្នកណាទាំងខ្ញុំទាំងយើងសិតតែមានទំនាក់ទំនងពាក់ព័ន្ធទៅនឹងស្រូវកោនៅទាំងអស់គ្នាហ្នឹងហើយជាពិសេសខ្ញុំក៏ជាអ្នកដាំស្រូវនេះដែរហើយបងប្អូនអ្នកដាំឈ្មោះរមម៉ាស៊ីនកែច្នៃអ្នកដឹកចេញអ្នកបរិភោគចុងក្រោយសិតតែជាអ្នកពាក់ព័ន្ធនឹងស្រូវកោហ្នឹងសួរថាអ្នកណាចង់ឲ្យស្រូវកោហ្នឹងមានតម្លៃធ្លាក់ថ្លៃថោកគ្មានអ្នកទិញនោះអត់មានទេអញ្ចឹងសំនួរសួរថាហើបើអញ្ចឹងហេតុអីបានជាច្រូតដំបងបានថ្លៃយ៉ាងម៉េចក៏2-3ថ្ងៃក្រោយមកដាំក្បាលចុះបងប្អូនណានិយាយរឿងមួយខ្ញុំចង់និយាយរឿងមួយពាក់ព័ន្ធទៅនឹងឧទាហរណ៍នឹងរឿងពងមាន់ទៅចុះឧទាហរណ៍ថាមានពងមាន់រៀងប៉ោយប៉ែតហើយនឹងព្រៃវែងដែលគាត់ផលិតពងមាន់បានស្តង់ដារមួយប្រពន្ធគ្នាហើយតម្លៃឧទាហរណ៍ថា500រៀលក្នុងមួយក្រោះដែលតម្លៃលក់ឲ្យឈ្មោះដឹកចេញទៅតម្លៃប៉ុណ្ណឹងចុះស្រាប់តាំងមានថ្ងៃមួយនោះមានកសិករចិញ្ចឹមមាន់នៅខេត្តផ្សេងណាមួយនោះបាទដែលគាត់អត់ចេះចិញ្ចឹមមាន់ទេចឹងគាត់ធ្វើមាន់ពងមកបានតូចតូចហើយហៅឈ្មោះទៅមើលគេទិញគេឲ្យតម្លៃ300ថោកក៏ប៉ុន្តែគាត់ព្រមលក់ឲ្យគេគាត់ព្រមទទួលយកតម្លៃហ្នឹងហើយក្រោយពីទិញលក់ហើយគាត់មានអារម្មណ៍ថាឈឺចាប់ព្រោះអីលក់បានថោកគាត់ចំណាយអស់ច្រើនចឹងហើយគាត់បានថតពងដែលនៅសេះសល់ហើយបង្ហោះទៅក្នុងបណ្ដាញសង្គមគាត់និយាយថាពងខ្ញុំផលិតបានអស់ថ្លៃដើមច្រើនណាស់បែរជាឲ្យតម្លៃថោកជាងអាចទៅទៀតណាឧទាហរណ៍ចឹងណាគ្មានអ្នកទិញទេពងគ្មានទីផ្សារទេស្រុកខ្មែរអីចេះជាដើមស្រាប់តែពលរដ្ឋគាត់នឹងគេឃើញគេចាប់អារម្មណ៍គេចូលខមមិនគេចូលសៀគេចូលគ្រប់ត្រគេចូលហោះសៀពេញបណ្ដាញសង្គមហ្មងសៀពេញមកស្រុកខ្មែរហ្មងអារឿងតម្លៃពងមាន់ធ្លាក់មកនៅ300ហ្នឹងតែគាត់អត់បានបញ្ជាក់អំពីគុណភាពរបស់ពងមាន់គាត់ហ្មងដល់អញ្ចឹងអាអតិពលនៃអាព័រមានហ្នឹងតែมันគ្រប់ជ្រុងជ្រោយនេះតើវាប៉ះពាល់អ្វីខ្លះទៅពងដតីទៀតដែលគ្នាកំពុងតែមានតម្លៃពងដែលល្អនោះបងប្អូនសាកគ្នាមើលវាធ្វើឲ្យតម្លៃ300រៀលវាទៅជាតម្លៃទូទៅបាត់ទៅហើយនៅពេលដែលយើងអត់បានបង្ហាញទិន្នន័យព័ត៌មានឲ្យបានត្រឹមត្រូវវាធ្វើឲ្យទីផ្សារពងនៅខេត្តប៉ោយប៉ែតឯនឹងព្រៃវែងដែលកំពុងតែមានតម្លៃ500រៀលក្នុងមួយក្របជូនឈ្មោះនេះវាធ្វើឲ្យឈ្មោះបានព័ត៌មានខ្លាំងទៅជាព័ត៌មានទូទៅ300ហ្នឹងយកទៅប្រើនៅទីផ្សារនោះធ្វើឲ្យខាងនោះដាំក្បាលទាញទៅដែរអានេះដីសាយគឺដោយសារតែឥទ្ធិពលនៃការធ្វើព័ត៌មានទីផ្សាររបស់ផលិតផលណាមួយឲ្យវាផ្ទុះដោយពំមានភាពគ្រប់ជ្រុងជ្រោយនេះហើយអញ្ចឹងត្រូវបង្ខំចិត្តលក់ចេញបាទ
ទម្លាក់ថ្មៃបន្តបន្តគ្នាធ្វើម៉េចឲ្យតែបានរួចដើមខ្លះមកលោកចេះអានេះហើយនេះគឺជារឿងមួយបាទហើយឆ្លោះមករឿងស្រូវយើងវិញមានបងប្អូនមួយចំនួនដែរដែលខ្ញុំធ្លាប់ឆ្លងកាត់ការងារស្រូវខ្ញុំក៏ធ្លាប់លក់ស្រូវអន់តែចង់បានតម្លៃថ្លៃតែខ្ញុំរក្សាមួយគឺខ្ញុំមិនបង្ខំមិនបរិហាទេមានបងប្អូនយើងខ្លះស្រូវគាត់ច្រូតមកអាចថាខ្មៅលាយសគៀបស្រូវគាត់លាយស្រូវគេហៅថាស្រូវលាយស្រូវមិនសុទ្ធអ្នកខ្លះច្រូតមកខ្ចីអ្នកខ្លះច្រូតមកវាដួលប្រឡាក់ទឹកចឹងហើយធ្វើឲ្យឈ្មួញលោកពិបាកនៅក្នុងការផ្ដល់តម្លៃល្អជាងគេជូនគាត់ចឹងហើយបានថាឈ្មួញទោះបីជាយ៉ាងណាក៏នៅតែព្យាយាមចរចាយកតម្លៃដែលល្អដែរចឹងបើយើងព្រមលក់ទិញហើយខ្ញុំគិតថាมันមានបញ្ហាតែបញ្ហាគឺថងថាបើយើងលក់ហើយយើងមិនសុខចិត្តហើយយើងចាប់ផ្ដើមបង្ខោះព័ត៌មានធ្វើឲ្យវាផ្ទុះលោដើមអញ្ចឹងពេលដែលបងប្អូនបង្ខោះព័ត៌មានដែលបងប្អូនលក់បានស្រូវថោកមកករណីហ្នឹងតើវាជាអត្តពលដល់ណាខ្លះបាទវាធ្វើឲ្យតំបន់ផ្សេងទៀតនោះដែលស្រូវគ្នាល្អនោះព័ត៌មានបានដល់ដៃឈ្មួញផ្អើលទូទាំងប្រទេសសៀចាយចាយទូទាំងប្រទេសធ្វើឲ្យខេតផ្សេងទៀតដែលកំពុងចូលស្រូវគ្នានឹងវាមកធ្លាក់តាមយើងដែរនេះបងប្អូនមានដឹងមានដឹងរឿងហ្នឹងមានបានចាប់អារម្មណ៍ពីរឿងហ្នឹងទេពីព្រោះតម្លៃត្រូវបានសៀត្រឡប់ទៅត្រឡប់មកធ្វើឲ្យផ្ទុះពាក្យថាចោះថោកចោះថោកចោះថោកវាពេញហឹងតិចនៅក្នុងបងប្អូនប្រជាពលរដ្ឋខ្មែរពេញបណ្ដាញសង្គមតែម្ដងបាទពេញបណ្ដាញសង្គមហ្នឹងអានេះហើយគឺជាដើមតោដែលធ្វើឲ្យឈ្មួញមានគេហៅអំណាចពេញដៃ 100% ខ្លាំងពីលើខ្លាំងក្នុងការចរចាតម្លៃស្រូវដែលបានធូរថ្លៃបំផុតពីបងប្អូននេះគឺជាកត្តាដំបូងដែលបងប្អូនគួរគិតថាតើយើងក្នុងនាមជាអ្នកលក់យើងបងប្អូនចង់ឲ្យបងប្អូនយល់អំពីទីផ្សារនេះតិចរឿងទីផ្សារសេរីអ្នកលក់អ្នកទិញគឺរមែងតែដោះដូរដោយការទទួលបានគុណតម្លៃមួយអាចទទួលយកបានទាំងសងខាងហើយបើសិនជាបងប្អូនអ្នកលក់អ្នកផលិតនេះដែលដឹងថាថ្លៃដើមថោកឬចំណេញមិនចំណេញយើងមានសិទ្ធិក្នុងការមិនលក់ក៏ប៉ុន្តែហេតុផលមួយយ៉ាងគឺកសិកររបស់យើងទាំងអស់គឺបានបកគលអំណាចឲ្យទៅឈ្មួញអស់ទៅហើយទោះបីជាគេទិញមិនទិញក៏មិនបោះឲ្យគេជួយទិញដែរនេះជារឿងមួយដែលយើងពុំបានគិតគូរពីការរក្សាទុកការសម្ងួតហើយរក្សាទុកខ្លះដើម្បីកុំឲ្យកំហុកនៃការធ្លាក់ថ្លៃនៃតម្រូវការហ្នឹងវាធ្លាក់ចុះខ្លាំងពេកព្រោះកាលណាស្រូវវាជន់វាច្បាស់ជាតម្រូវការនៃការដឹកចេញហ្នឹងគឺវាគ្រប់ម្ដងអត់បានទេឈ្មួញគ្នាទិញគ្រប់ម្ដងអត់បានទេដូចចឹងសម្រាំងយកតែល្អហើយហ្នឹងបងប្អូនចាប់ដើមជ្រុលរបស់លើដើមអាហ្នឹងរឿងវាគួរឲ្យភ័យខ្លាចទៅហើយតែដល់ពេលបងប្អូនមកដាក់ព័ត៌មានវាយប្រហារត្រូវធ្លាក់ថ្លៃពេញបណ្ដាញសង្គមទៀតធ្វើឲ្យបងប្អូនប្រជាពលរដ្ឋដែលស្រូវនឹងមិនតន់ទុំល្អនេះជ្រុលរបស់បាត់វាយបំបាក់ស្មារតីបាត់អ្នកខ្លះបង្ខំចិត្តជ្រូតដល់ទាំងភ្លៀងលលឹមអ្នកខ្លះបង្ខំចិត្តជ្រូតទាំងស្រូវនៅឃៀវក៏ហោមច្រើនដែរតែកន្លែងបោះឆ្លោកគឺនៅឃៀវអញ្ចឹងធ្វើឲ្យស្រូវនឹងវាចេញទៅវាមានអត្រានៃការស្អាតនឹងវាលាយឡំគ្នាដូច្នេះហើយវាធ្វើឲ្យការបកមកទិញជើងទី2ជើងទី3របស់ឈ្មោះកាន់តែរុញតម្លៃធ្លាក់ទៅដើមក្បាលចុះហើយបងប្អូនស្រែកហើយស្រែកទៀតកាន់តែធ្លាក់ចឹងហើយបានជាខ្ញុំសំណូមពរថារឿងទីផ្សារនេះបើបងប្អូនស្ងៀមស្ងាត់
ខ្ញុំស្ងាត់ទៅបើសិនជាបងប្អូនលក់ហើយព្រមទទួលយករឿងនឹងហើយមកករណីបងប្អូនទៅលក់មកលើកនឹងបងប្អូនខាសហើយពងួននៅស្ងៀមទៅពីព្រោះការដែលពលរដ្ឋមានធ្លាក់ថ្លៃផ្អើលទូទាំងប្រទេសឈ្មួញគឺគាត់មានឱកាសនៅក្នុងការរឹតតែទិញយកតែរបស់ល្អបាទគឺគាត់មានអំណាចក្នុងការជន់របស់ដែលមិនល្អបាទនេះអត់ទាន់និយាយអំពីគេហៅថាការដែលស្ទះរោងម៉ាស៊ីនកែច្នៃដែលលោកមានកម្រិតមួយគេហៅថាมันអាចក្តោបដប់ទៅលើការសម្រុកជ្រូតរបស់បងប្អូននឹងទេអញ្ចឹងក្នុងនាមជាកសិករតើយើងមានជំរើសទឹកតែក្នុងការជ្រូតហើយនឹងស្រែកឲ្យគេអន្តរាគមនឹងឬក៏យើងគួរតែមានជំរើសផ្សេងទៀតដែលល្អជាងនេះទេបងប្អូនដែលមានទំនួលខុសត្រូវគិតខ្លួនឯងខ្លះទេតើតើធ្វើយ៉ាងម៉េចដើម្បីចូលរួមក្នុងការដោះស្រាយអាបញ្ហាស្រូវដាំក្បាលចុះក្នុងមួយរំពេចនេះហើយយើងកិនតែស្រែកកាន់តែមិនដែលបានផលល្អទេកាន់តែស្រែកការអូសបន្លាយនៃការធាក់ស្លាយនឹងកាន់តែយូរអញ្ចឹងបានខ្ញុំចង់ឆ្លោះប្រចាំងមកវិញថារឿងពលរដ្ឋនៅក្នុងសង្គមនេះបាទមិនមែនចេះតែលេងទេមិនមែនចេះតែបង្ហោះទៅទេយើងបង្ហោះទៅជាអាវុធមុខពីរយើងវាល្អយើងចង់បានឲ្យពលរដ្ឋទៅថ្នាក់លើអីសម្របសម្រួលក៏ប៉ុន្តែវាមានអាវុធមុខពីរចង់និយាយចឹងវាអូសបន្លាយនៅការធ្លាក់ថ្លៃនឹងយូរអង្វែងពីព្រោះដូចខ្ញុំនិយាយខាងដើមចឹងកន្លែងដែលអត់តន់កើតករណីដែលឈ្មួញបង្អាប់នឹងស្រូវអន់នឹងផងវាធ្វើឲ្យអាតម្លៃដែលបងប្អូនបង្ហោះនេះតម្លៃដែលទាបបំផុតទៅជាតម្លៃស្តង់ដាទូទៅសម្រាប់ទីផ្សារទាំងអស់គ្នាបាត់ហើយនឹងអានេះដោយសារអីដោយសារយើងអត់បានគិតដល់ចឹងហើយសំណូមពរដល់បងប្អូនកសិករទាំងខ្ញុំទាំងគេអ្នកទាំងអស់យើងនឹងទាំង MMO ក៏ដោយដែរមេត្តាសូមកុំធ្វើ content ដែលវា surprise វាដុតឲ្យខ្លោចរួចឲ្យឆៅខ្លាំងពេកពោះសំណេរខ្លះដូចជាសំណេរថាស្រូវចុះបងទៀតហើយបងប្អូននៅថ្ងៃនេះស្រូវបន្តចុះទៀតហើយបងប្អូននេះគឺជាការដុតបន្តដុតឲ្យរលកកម្ដៅនៃប្រធានបទស្រូវធ្លាក់ថ្លៃកាន់តែក្ដៅបានយូរហើយអ្នកដែលខាតច្រើនគឺយើងទាំងអស់គ្នាហ្នឹងអ្នកដែលសៀអ្នកដែលខមមិនហ្នឹងអ្នកដែលត្អូញថាជីវិតខ្ញុំអ្នកផលិតហ្នឹងអេកូលំបាកយ៉ាងម៉េចបាទគឺយើងទាំងអស់គ្នានឹងឯងបាទតែបើសិនជាផលិតផលមួយត្រូវបានគេលើកតម្កើងត្រូវបានគេទុកដាក់ឲ្យបានល្អត្រឹមត្រូវមិនមានការលើសលុបនៅក្នុងទីផ្សារផលិតផលនោះរមែងរក្សាគុណតម្លៃបានល្អហើយបានយូរទៀតបាទចឹងគួរតែនាំគ្នាស្ងៀមស្ងាត់ហើយខ្ញុំបានប្លុកផេកមួយហើយដោយសារសំណោមពររបស់ខ្ញុំសំណោមពររបស់ខ្ញុំមិនទទួលបានការយកទៅគិតពិចារណាពីម្ចាស់ផេកនោះចឹងខ្ញុំប្លុកចោលតែម្ដងទៅគ្មានអីត្រូវទុកទេបាទក្នុងនាមខ្ញុំជាអ្នកលក់ស្រូវម្នាក់ដែរចឹងនេះគឺជាទីផ្សារនេះជាលំហូរទីផ្សារជា nature ជាធម្មជាតិនៃទីផ្សារស្រូវបងប្អូនយល់បងប្អូនបានជ្រូតជ្រាបហើយយើងគួរតែគិតថារាល់ថ្ងៃបងប្អូនកំប្រឹងផលិតឈ្មួញក៏ជាផ្នែកមួយដែលខំយកស្រូវរបស់បងប្អូនទៅលក់ដែរគឺយើងត្រូវផ្ដល់គុណតម្លៃត្រូវយល់ពីការលំបាករៀងខ្លួនអ្នកផលិតអ្នកឈ្មួញនាំទៅទិញទៅលក់អ្នកកែច្នៃអ្នកនាំចេញអ្នកបរិភោគគឺយើងត្រូវគិតទាំងអស់ហើយបងប្អូនយើងជាអ្នកផលិតយើងស្រែកឲ្យថ្នាក់លើអន្តរាគមយើងមានតែជំរើសមួយហ្នឹងក្នុងនាមយើងជារួមនេះដែលយើងនៅលើនាវានៃប្រទេសមួយដែលធ្វើកសិកម្មទៅទាំងអស់គ្នាយើងអត់រួមទទួលខុសត្រូវខ្លះទេយើងទទួលតែត្រូវយើងអត់រួមទទួលរួមខ្លះទេហើយបងប្អូនអត់ចង់ឲ្យគុណភាពស្រូវយើងល្អខ្លះទេ
ខ្ញុំមិនកាន់ជើងឈ្មោះមិនកាន់ជើងអ្នកកែច្នៃក៏មិនកាន់ជើងកសិករតែយើងនិយាយជារួមថារឿងខ្លះជួនកាលវាចេញមកពីយើងដែរជាអ្នកអុចដុតឲ្យខ្លោចរោចឲ្យឆៅប៉ោងពលមាននឹងឲ្យវាផ្ទុះហើយអំណាចទៅបានទៅដៃឈ្មោះកាន់ពលមាននឹងមកប្រើលើយើងវិញដល់ដែរហើយយើងស្រែកម្ដងធ្លាក់មកកម្មស្រែកពីរដងធ្លាក់បីកម្មអានេះក៏ហៅថាចំណេះជីកឯងអញ្ចឹងបានខ្ញុំនៅតែទទូចហើយទទូចទៀតថារឿងតម្លៃស្រូវនេះតម្លៃស្រូវនៅលើទីវាលនេះត្រូវធ្លាក់មួយរំពេចធ្លាក់តែករណីម្នាក់ហ្នឹងឬក៏ឈ្មោះខ្លះគឺគាត់ប្រកែកមែនប្រកែកនឹងរឿងក្នុងការបំភ័យបងប្អូនដើម្បីបងប្អូនលក់ស្រូវថោកឲ្យគាត់អញ្ចឹងបើយើងព្រមលក់យើងស្ងៀមស្ងាត់ទៅដើម្បីរក្សាការគេអ្នកដែលគ្នានោះអត់តន់បានលក់នោះដើម្បីឲ្យគ្នាអាចបានខ្ពស់ជាងយើងតិចអញ្ចឹងវាហក់ឡើងវិញមកហើយកាលណាពលមានតម្លៃអត់តន់បានចាយចាយពលមានដែលទាបបំផុតនោះអត់តន់បានចាយចាយគ្នានៅមានឱកាសឡើយបាទបើសិនជាស្រូវគ្នារៀងល្អជាងយើងអញ្ចឹងទីផ្សារក៏ចាប់ផ្ដើមហក់ឡើងវិញដែរនៅពេលដែលប្រជាជនយើងគិតគូរអំពីគុណភាពស្រូវបើសិនជាយើងហ៊ានធានាថាស្រូវយើងល្អលេខ1ស្មើគ្នាពេលនោះគឺយើងមានឱកាសនៅក្នុងការជជែកជាមួយឈ្មោះឱកាសនៅក្នុងការជជែកជាមួយថ្នាក់លើឬក៏អ្នកណាំចេញនៅក្នុងការជួយសម្របសម្រួលទំនិញដែលល្អបំផុតរបស់យើងនេះមួយស្តង់ដារទៅបើសិនជាយើងនិយាយថាទំនិញស្តង់ដារល្អបំផុតហើយនៅតែតម្លៃអន់ពេលនោះទើបសមទើបយើងសមជាកសិករដែលមានទំនួលខុសត្រូវនៅក្នុងការផលិតបាទហើយនឹងបន្តលក់ចែកចាយរហូតដល់ខ្លាចជាបាយហូបសម្រាប់អ្នកទាំងអស់គ្នាបាទអញ្ចឹងគ្រប់គ្នាសិតតែជាអ្នកពាក់ព័ន្ធហើយជាអ្នកទទួលនៅផលប្រយោជន៍ហើយបើផលប៉ះពាល់នោះបើបងប្អូនកាន់តែចែកចាយនៅព័ត៌មានអវិជ្ជមានអំពីស្រូវធ្វើឲ្យអ្នកវិនិយោគពាក់ព័ន្ធនឹងស្រូវនឹងរត់តែមិនចង់បញ្ចេញទុនទេបាទអ្នកខ្លះលោកមានទុនច្រើនគឺលោកអាចបន្តរស់ស៊ីបានជាមួយអ្នកខ្លះគាត់ទើបរៀនទិញថ្មីថ្មីឃើញតម្លៃស្រូវលោតធ្លាក់ចុះខ្លាំងពេកគាត់អត់ហ៊ានទិញដឹកទៅឲ្យរោងម៉ាស៊ីនទេព្រោះគាត់ខ្លាចខាតបាទអាហ្នឹងបានថាយូរទៅខ្សត់ឈ្មោះទៅខ្សត់ឈ្មោះទៅដោយសារអីបាទដោយសារអីបាទដោយសារតែព័ត៌មានមិនល្អពីតម្លៃស្រូវហ្នឹងវាប្រែប្រួលខ្លាំងពេកទាំងហើយបាទមួយថ្ងៃធ្លាក់3 4លេខបើបងប្អូនទិញទៅកណនីអស់បានចំណេញតែមួយលេខផងបើធ្លាក់4លេខដឹកទៅខាងក្រៅនោះมันខាតងាប់ហើយក៏ប៉ុន្តែក្នុងនេះខ្ញុំមិនមែនបន្ទោសបងប្អូនទេតែមានឈ្មោះភាកច្រើនគឺគាត់ឆ្លាតជាងបងប្អូនអញ្ចឹងបានថាចង់ឲ្យបងប្អូនឆ្លាតដែរយើងរកវិធីសាស្ត្រយ៉ាងម៉េចទប់ទល់កុំឲ្យការជន់តម្លៃនោះគឺវាធ្លាក់ខ្លាំងពេកបើសិនជាស្រូវយើងល្អហើយបងប្អូនអាចរើសវិធីណាដែរធ្វើម៉េចមានស្រូវហើយកុំបោយគេទិញយើងធ្វើជាកំចង់លក់ខ្លាំងពេកកាលណារបស់ដែលបងប្អូនចង់លក់ឡៃឡងវារមែងថោកហើយមិនមែនទឹកស្រូវទេខោអាវស្បែកជើងស្អីក៏ដោយគ្រប់ផលិតផលកាលណាដែលយើងបោយឲ្យគេទិញច្បាស់តែយើងលក់ថោកហើយដូច្នេះมันអាចព្រមលក់ឲ្យគេហើយយើងបន្ទុកគេថាគេជិះជាន់យើងបានទេក្នុងទីផ្សារសេរីនឹងខ្ញុំសូមមានយោបល់តែប៉ុណ្្នឹងហើយសូមរုပ်សំទោសបើសិនជានិយាយទៅលើសលួសខុសឆ្គងប៉ះពាល់បងប្អូនសូមខន្តីខ្ញុំសូមបញ្ចប់ការនិយាយទៅត្រឹមនេះហើយសូមបងប្អូនសូមមេត្តាកុំសៀកុំបង្ខោះបាទរឿងតម្លៃស្រូវបងប្អូនព្យាយាមរក្សាភាពស្ងប់ស្ងាត់ដើម្បីអីទុកឱកាសឲ្យអ្នកដែលមិនទាន់បានច្រត់គ្នាមានឱកាសបានឡើងថ្លៃវិញកាលណាយើងសៀទៅសៀមកព័ត៌មាននៃការថោកតម្លៃនឹងវា
full វានៅ top fit វានៅ top fit ទូទាំងប្រទេសធ្វើឲ្យស្រូវនៅតែតម្លៃយ៉ាប់យឺនដដែលបាទអត់ងាយឡើងអូបន្លាយរួចអូបន្លាយដល់រដូវកាលក្រោយអញ្ចឹងខ្ញុំសូមអរគុណបាទសូមបញ្ចប់តែត្រឹមនេះបើបងប្អូនខុសត្រូវយ៉ាងណាសូមមេត្តាខន្ត្រីអភ័យទោសកាន់តែអភ័យទោសបាទខ្ញុំសូមអធិស្ឋានដល់បងប្អូនទាំងឡាយសម្រាប់ការបញ្ចេញមតិខ្ញុំមិនងាយបញ្ចេញមតិខ្ញុំធ្វើតែវីដេអូបច្ចេកទេសពាក់ព័ន្ធនឹងដំណាំស្រូវតែខ្ញុំអត់ឲ្យនិយាយរឿងទីផ្សារនេះទេក្នុងនាមជាអ្នកផលិតដែរតែខ្ញុំចង់និយាយដើម្បីឲ្យយើងអស់គ្នារួមគ្នាបាទធ្វើយ៉ាងម៉េចដើម្បីឲ្យបរិស្ថាននៃការទិញលក់ស្រូវវាល្អផងបាទឲ្យអ្នកទិញស្រូវក៏លក់រស់យើងអ្នកផលិតក៏រស់ហើយអ្នកកែច្នៃក៏រស់បាទព្រោះវាជាទីផ្សារសេរីបាទអរគុណសូមគោរពលា